សូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់មិញញូឆាណែលជាទីនឹករលឹកនៅថ្ងៃនេះផងដែរមិញញូឆាណែលសូមលើកយកនៅរឿងភាគរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ 1 31បាទគឺរឿងដែលមានចំណងជើងថាកែវលឹមខនបាទកែវលឹមខននេះគឺជារឿងរ៉ាវតាក់ទងទៅនឹងជីវិតក្មេងស្រីពីររូបបាទដែលគាត់គឺជាកូនប្លោះប៉ុន្តែជោគជតាវាសនា ត្រូវបានឯពួកគាត់នឹងប្រត់ប្រាស់គ្នាបាទប្រត់ប្រាស់ពីគ្រួសារបងប្អូនចុះនឹងតែសាច់រឿងយ៉ាងណានោះសូមកុំភ្លេចរងចាំតាមដាននៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍ One31ក្នុងពេលឆាប់ៗខាងមុខនេះហើយបាទគឺក្នុងដើមខែមករាខាងមុខនេះផងដែរបាទចំណែកឯរឿងនេះផងដែរចូលរួមសម្ដែងដោយកញ្ញាក្រិនបាទក្រិនអាសដាផនជាមួយនឹងលោកកាំងកនបាទនិងតារាជាច្រើនទៀតប្រចាំស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍ One31ផងដែរបាទរឿងកែវលឹមខននេះគឺជារឿងរ៉ាវរបស់តួស្រីពីរនាក់ដែលមានជោគជតាវាសនាខុសគ្នាគឺជាបងប្អូនភ្លោះដែលមួយត្រូវបានរស់នៅឯក្រៅប្រទេសគឺប្រទេសបារាំងហើយមានជីវភាពធូរធារហើយចំណែកម្នាក់ទៀតគឺជាមនុស្សស្រីដែលតស៊ូក្នុងឆាកជីវិតផងដែរបាទ បងប្អូនកុំភ្លេចរងចាំតាមដានទាំងអស់គ្នានៅវីដេអូក្រោយៗមិញយូឆាណែលនឹងធ្វើជាសាច់រឿងសង្ខេបដើម្បីលើកយកមកបង្ហាញជូនបងប្អូនប៉ុន្តែនៅវីដេអូនេះមិញយូឆាណែលសូមណែនាំជាសាច់រឿងក៏ដូចជារូបភាពខ្លះៗឲ្យបងប្អូនបានជ្រាបបាទចំណែកឯរឿងវីដេអូសង្ខេបជាសាច់រឿងសូមបងប្អូនកុំភ្លេចរងចាំតាមដាននៅវីដេអូបន្តបន្តបាទនៅក្នុងសាច់រឿងនឹងផងដែរកញ្ញាក្រៀនអាសដាផនក៏សម្ដែងជាតួអង្គដែល មានចរិតលក្ខណៈដល់ទៅ2បាទដែលជាបងប្អូនភ្លោះមួយគឺជាមនុស្សស្រីដែលតស៊ូក្នុងឆាកជីវិតបាទគឺគាត់ជាអ្នកលក់បាយម្ហូបសម្លតាមភូមិតាមនិយាយទៅតាមទូកតាមអីហ្នឹងចំណែកឯម្នាក់ទៀតគឺជាមនុស្សស្រីដែលរឹងមាំក្លាហានដែលរស់នៅជាមួយនឹងឪពុកម្ដាយហើយជាមួយនឹងឪពុកនៅប្រទេសបារាំង ហើយម្ដាយរបស់គាត់ដោយសារតែបាត់កូនធ្វើឲ្យគាត់ខ្លាចទៅជាមនុស្សស្រីស្ទើរតែឈឺបាក់ទៅហើយបាទសូមបងប្អូនកុំភ្លេចរងចាំតាមដាននៅស្នាដៃសម្ដែងថ្មីរបស់កញ្ញាក្រិននៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍ One31ដែលគាត់បានខ្លាចទៅជាអ្នកសម្ដែងឯករាជ្យហើយបន្ទាប់ពីគាត់បានបញ្ចប់កិច្ចកងត្រាជាមួយស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ 7ហើយបាទ បាទនេះគឺជារូបភាពដែលមិញយុឆាណែលបានលើកយកមកបង្ហាញជូនបងប្អូនបងប្អូនកុំភ្លេចរងចាំតាមដានថាតានុកហើយនឹងកែវដែលជាបងប្អូនស្រីភ្លោះដែលមានជោគជតាវាសនាខុសគ្នាចំណែកឯកែវគឺជាមនុស្សស្រីដែលត្រូវបានគេយកទៅចិញ្ចឹមជីវភាពគាត់អត់មែនទែនបាទហើយគាត់តស៊ូក្នុងឆាកជីវិតសពបែបយ៉ាងចំណែកឯនុកគឺជាមនុស្សស្រីដែលរស់នៅជាមួយឪពុក ហើយនោះក៏បានមកប្រទេសថៃដើម្បីស្វែងរកបងប្អូនម្ដាយរបស់គាត់ផងដែររហូតដល់ជួបបងប្អូនរបស់គាត់ម្នាក់ទៀតគឺកែវបានទៅគាត់ភ្ញាក់ផ្អើលហេតុអ្វីក៏គាត់មានមុខមាត់ដូចគ្នាសូមបងប្អូនកុំភ្លេចរងចាំតាមដានថាមូលហេតុអ្វីបានជាកែវហើយនឹងនោះពីអ្នកបងប្អូននឹងគាត់បែកគ្នាបាទបែកគ្នាដោយសារមូលហេតុអ្វីថាតើការបែកគ្នារបស់គាត់នឹង អ្នកណាជាអ្នកផ្ដើមគំនិតហើយនរណាជាជនអន្តពាលដើម្បីទៅចាប់ពួកគាត់បាទសូមបងប្អូនកុំភ្លេចរងចាំតាមដាននៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ 131បាទនឹងចាប់ផ្សាយហើយនៅដើមឆ្នាំ2021នេះនៅក្នុងខែមករាបាទនេះគឺជារូបភាពក៏ដូចជាសកម្មភាពខ្លះៗដែលមិញយូឆាណែលលើកយកមកបង្ហាញជូនបងប្អូនហើយបានជ្រាបជាព័ត៌មានបាទ សូមកុំភ្លេចរង់ចាំតាមដាននៅវីដេអូបន្តបន្តដែលមីញូឆាណែលនឹងធ្វើជាសាច់រឿងសង្ខេបដើម្បីឲ្យបងប្អូនបានជ្រាបជាសាច់រឿងមុននៅបងប្អូនទៅទស្សនារឿងផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ផងដែរបាទបាទជាចុងក្រោយមីញូឆាណែលសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូមួយនេះសូមជូនពរបងប្អូនសំណាងល្អសុខភាពល្អសូមកុំភ្លេចជួយចុចនៅប៊ូតុង Subscribe នៅលើឆាណែលYouTubeមីញូឆាណែលរួចចុចរូបកណ្ដឹងដើម្បីទទួលបាននៅ វីដេអូថ្មីៗតាក់ទងទៅនឹងរឿងភាគតាមស្ថានីយ៍ទូរទស្សន៍ក៏ដូចជាត្រាម៉ានានាដែលបាទដែលត្រៀមនឹងថតត្រៀមនឹងដាក់បញ្ចាំង
นึ่งดาราขนมลุงจะระบบบองโอนได้บองโอนจองดังท่าตาผมขอเมียนเรื่องของใบคลาสดำใบเตรียมหนึ่งทอดให้เตรียมตักมันช้างในเรื่องจอบตุรุตัวไอ้บองโอนตุสนาเมื่อยุชนาลออกคนคลังนะรอการตุสนาระบบบองโอนปิดดามระหดมาได้เลยนี่ส่งบองโอนช่วยบรรทอนตุสนาบรรทอนเทียบให้ดำใบพอลก็ได้สังคมดำเมื่อยุชนาลพองได้บ้านเมื่อยุชนาลพอวิดีโอมวยมวยสังคมทางนั้นตัวตัวบานการทศนาปิดบองพระองค์ก็โดยเฉพาะการไลค์การคอมเมนต์สู้ปีนี้ปีนุพองได้บานอ๋อคนครั้งนะรอการทศนาปิดดาวมรหดหมดอะไรเลยบานที่จองกราวให้ส่งอ๋อคนนั่งส่งจุ่มเรียบเลี้ยชุบคะแนนในวิดีโอกราวกราวติดระบบมันอยู่ชนะพองได้บานบ๊ายบาย